ទៅនៅស្គាល់ដូងនេះអត់ហ៎ស្គាល់ច្បាស់តែសាដូងក្អូបហ្នឹងហើយគេទុកស្អីគេទុកយកទៅប្រដពូជអត់យកទៅធ្វើនំហ៎ហើយណាគេយកដូងក្អូបទៅធ្វើនំហ៎កន្លោឃើញដូងទុំចង់ក៏ស្លអញ្ចឹងណាអត់ទេស្លគេមិនយកទៅស្លដែរហើយស្អីកន្លោចឹងដែរកន្លោហ្នឹងដល់បីចង់ដឹងថាគេបើសិនណាដូងឲ្យយើងយកទៅប្រដោះចេះគឺយើងត្រូវតែកន្លោបើយើងយកហាថ្ងៃយូរខ្លាចវារីងទឹករីងអីចេះប្រដោះទេនៅពេលដែលយើងនេះកាប់ជាចំណិតឆាប់ឆាប់ចិត្តចឹងនៅក្បាលវាហ្នឹងយើងត្រូវយកមកហាថ្ងៃចឹងមុននឹងយើងយកទៅប្រដោះគឺយើងត្រូវកន្លោសិនបើណាអត់មានទឹកទេនេះដល់នេះស្ទើនេះវាស្ងួតរីងអស់ចង់អស់ទឹកហើយចឹងទុកនោះចឹងគឺអត់អាចយកទៅប្រដោះបានទេចេះថាដូងក្អូបនេះវាខោពីដូងស្រុកយើងណោះហ្នឹងហើយដូងស្រុកយើងវារៀងខ្រាស់អញ្ចឹងទៅវាមានស្មូតទឹកទេវាត្រឡប់ធំហើយវាខ្រាស់អញ្ចឹងពួកវាយើងຫາថ្ងៃចោលយូរប៉ុណ្ណាក៏វាអត់អីដែរវានៅអាចប្រហែលបានហ្នឹងតែចំពោះដូងក្អូបនេះវិញណាបើសិនតែយើងមុនយកប្រដោះយកក្រឡុកមើលវាចេះទេយើងចំយកអាណារៀបថាអត់ទឹកអត់អីអញ្ចឹងទៅយើងប្រដោះឯងហើយបើយើងធ្វើវិធីបែបនេះគឺងាយស្រួលមែនតើ10ផ្លែដោះប្រដោះដោះតែ10ផ្លែ100ដោះតែ100នេះដល់ខ្ញុំក្រឡុកអត់ទៅលឺអត់ទៅសាមីស្ទ័រចង់ចង់ស្ងួតតាប់អីឯងនៅសតចឹងយើងក្លុកណាយើងមានទឹកគឺយើងយកហ្មងហ្នឹងហើយបើអត់ទឹកយកអត់យកទេណាអត់យកទេបដោះអត់ដោះនៅឃើញកមុនខ្ញុំចៃពួយវារសាយទៅហ្នឹងដងចឹងខ្ញុំកាប់ហើយខ្ញុំដាក់វាចោលហាថ្ងៃយកបដោះទៅទាំងអស់ហ្មងអត់ដឹងថាមានយកមកស្ដាប់ចឹងណាចឹងការណោះឯងយកដងទុំទៅបដោះអត់ក្លុកមិនដែររសាយកទៅបដោះហ្នឹង10ផ្លែចឹងវាខូច3ផ្លែហើយចុះអត់ដឹងពីវិធីហ្នឹងរសាចេះវិធីអីក្លុកស្ដាប់ចឹងពីណាមកពីកសិករគំរូគេប្រាប់ពិធីហ្នឹងខ្ញុំធ្វើតាមគេគឺដោះមែន100ដោះតែ100បើញ៉ាំណាខ្ញុំបើថាខ្ញុំបានប្រាប់អីចឹងបានបរិຫານនេះឃើញរ៉ាណូយើងត្រូវដាក់អាស្នាមដែលយើងពុះនៅកន្លែងក្បាលវាបន្តិចហ្នឹងដើម្បីដាក់ប៉ុណ្ណឹងយើងដាក់វាស្មាតាមអូដូចខ្ញុំដែរតើរសាហ្នឹងហើយខ្ញុំយកទៅប្រដោះទៅអញ្ចឹងយើងកាយហើយយើងដាក់ដូងទៅដល់ពេលនេះវាដោះមកវាសួរដោះតាមហ្នឹងហើយយើងកាត់ទៅទៅវាសួរដោះប្រឡងទៅតាមហ្នឹងមករ៉េណូឃើញហើយរ៉េណូឯងរើដូងខុសហ្នឹងហើយសាប់បាប់ហ៎ឃើញហ៎អត់លឺសោះហ្នឹងហើយបើយើងយកលឺឈឹកតិចតិចដែរយកដូងដែលវាស្ងួតហួតហែងអត់មានទឹកអញ្ចឹងគឺថា 100% គឺអត់ដោះហ្មងចឹងនេះធ្វើម៉េចទៅគាត់ចាំមកនេះរ៉េណូឯងចាំថាប្រាប់ឲ្យប្រយ័ត្នអានេះមានអាមិញអត់លឺអីសោះបើយើងបដោះដូងយើងច្នៃពេលអត់ប្រយោជន៍ដែរបើយកដូងអត់ចាំមកដោះហ្នឹងអូអានេះទឹកច្រើនរសាណែហ្នឹងហើយដាក់នេះមួយទៀតមករីណូទៅយកនោះបើអាយអាណាហោះមករេណូចាក់ពីលើថ្នមថ្នមមកពេលយើងរៀបដងអាស្នាមដែលយើងកាប់ហ្នឹងឲ្យវាផ្ដេកដូចបែបហ្នឹងហើយបន្ទាប់មកយើងចាក់អាកណាមកគ្របពីលើដងហើយយើងអាចប្រើផែងកាមបានយើងអាចប្រើផែងកាមដាក់ពីលើក៏បានដែរហើយចូលយើងដាក់ដីខ្សាច់ឲ្យដូចហ្នឹងដាក់ដីខ្សាច់បានដែរតែគ្រាន់តែនៅពេលដែលវាចាប់ផ្ដើមដុះប្រឡោកូនមកហើយវាចាក់ឬចាក់អីហ៎ពេលដីខ្សាច់វាហាប់មកគឺយើងបាក់ប្របាយយកកូនទៅដាំមកវាហាប់ពេកហ៎ហើយយើងធ្វើបែបនេះដើម្បីឲ្យដូងយើងវាត្រជាក់បើមិនតែយើងអត់ដាក់អាចណាឬក៏យើងផែងកាមអីទេគឺថាដូងហ្នឹងមេក្តៅខ្លាំងទៅធ្វើឲ្យដូងយើងវាស្ងួតទឹកអញ្ចឹងគឺថា 100% អត់ដោះហ្មងតែពេលយើងគ្របបែបនេះ
គឺធ្វើឲ្យដូងតិចមានសំណើមជាប់ចឹងទៅដូងឆាប់ដុះនៅនោះទយោមកមិនឲ្យដើរជន់លឿននឹងបានដែរបានតែកុំជន់លើអានោះអាប្លុកប្លុកវិដុះនោះមើលអីដាក់មើលចុះអីមើលតាខ្ញុំខ្លាចជន់អត់បានហ្នឹងហ្នឹងហើយមកមកស្រួយវាមកស្រួយទឹកមកខ្ញុំថយអាតិចតិចយកតែខ្ញុំស្រួយឲ្យវាជោគជាប់មកហើយវិធីស្រួយដុំដែលយើងបដោះហ្នឹងមកទឹកស្រួយមកដល់ដល់សាយើងស្រួយរាល់ថ្ងៃយើងស្រួយវាជោគជាប់ហ្នឹងទៅមួយថ្ងៃស្រួយម្ដងមួយថ្ងៃស្រួយម្ដងរាល់ថ្ងៃអូស្រួយរាល់ថ្ងៃហ្មងហ្នឹងហើយអូមែនខ្លះចាប់ដាំដុះដែរតើដល់សានេះហ្នឹងហើយព្រោះយើងដាក់បដោះមុនគេហ៎អញ្ចឹងទៅយើងអាចស្រួយទឹកចាប់ដាំដុះហើយចំណាយថ្នាក់ខាងនេះវិញគឺយើងអស់អច្ឆនាអញ្ចឹងយើងដាក់ផែនការវិញនេះគឺផែនការលីជាមួយដីទលីហើយលីចុះហេតុអីរសាមកក៏ដល់ពេលត្រូវយកដងណាដែលវាដុះមកកពុះប្រឡោកល្មមល្មមណាគឺយើងយកវាមកទឹមនៅក្នុងកតោងហើយជាមួយនឹងដាក់ក្នុងផើងអីហ្នឹងយកទៅលក់អូចឹងហ្នឹងហ្នឹងឥឡូវទៅយកកូនដងពី3មកខ្ញុំទៅឲ្យមើលហ្នឹងដូរខ្សែខ្ពស់ពស់ធំធំដល់នេះហើយចាក់ឬឡើងជ្រៅជ្រៅរំយកបានហ្នឹងហើយណេរ៉ាណូចាំខ្ញុំប្រាប់ហ่ะនេះហ่ะគឺជាដីជីកផ្លោកក៏ផ្លោតឲ្យនៅឯឃើញក្នុងទលេហើយគេចង់ប្រមូលយកមកធ្វើជាហ្នឹងប្រមូលមកយើងកិនវាឲ្យម៉ត់ឲ្យអាដេចុកផ្លោតគ្រប់អីហ្នឹងគឺយើងផ្អាប់ទុកឲ្យវាក្រៀមអញ្ចឹងទៅគឺយើងអាចទៅធ្វើជីបាននេះនេះជីទ្រពបាត់របស់មេពេលដែលយើងធ្វើទឹមដូងណានៅយកដូងមកនេះធំល្អហ្នឹងហើយយើងដាក់ជីទ្រពបាត់ហ្នឹងហើយបន្ទាប់មកបានយើងយកដូងយើងកាត់វាចេញណាកាត់វាស្អាតចាំយើងដាក់បដូងរណូយកផែនការជាមួយនឹងដីទលេមកខ្ញុំដាក់ចូលហ្នឹងហើយខ្ញុំទប់ដាក់ទៀតនេះរណូដាក់គិតគ្នាហ្នឹងហើយបានហើយយើងដាក់ប៉ុណ្្នឹងហ្នឹងហើយប៉ុណ្្នឹងហើយយើងអាចយកដីទលេហ្នឹងអាចអាផែនការហ្នឹងដាក់លុបច្រើនពេកឯងហើយនិយាយបន្តមកគឺយើងយកជីកផ្លោកនេះយកមកលុបពីលើទៀតធ្រាប់ពីលើមកជន់ទៀតដើម្បីបិទយ៉ាងហែរ៉ាណូរួចបាក់នេះហើយបន្តមកយើងយកទៅស្រោចទឹកទៅប៉ុន្តែនេះបើសិនណាយើងអាផ្លឹកងប់ហ្នឹងយើងទុកក៏បានបើសិនណាជីសុខភាពស្អាតយើងកាត់ចោលទៅខ្ញុំក៏កាត់ចោលដែរដូចសាហ្នឹងហើយមកវាចាស់ចាស់ងប់អស់ហើយហ្នឹងវាប៉ះពោះអីឯងអូចឹងថាយើងដាក់ដីកផ្លោកនៅខាងក្រោមជីដីកផោកនៅខាងក្រោមបន្ទាប់មកកដាននោះយើងដាក់ផែងកាមនេះដាក់ដូងដាក់ដូងសិនដាក់ដូងសិនដាក់ផែងកាមមួយនឹងដីតលេហើយយើងដាក់ជីកផោកនៅពីលើមួយទៀតហ្នឹងហើយហើយបន្ទាប់មកយើងស្រោចទឹករួចស្រាច់ហ្នឹងខ្ញុំធ្វើម្ដងមើលបើសុំកន្ត្រៃយករសាំងណាអត់ទេកន្ត្រៃយកកន្ត្រៃសិនខ្ញុំចង់កាត់ឬវាហើយហ្មងជួយទៅចុះបើយើងអត់កាត់ឬវាមិនអាចរសា
បើយើងកាត់ទៅវាល្អបើមិនណាយើងទុករឹសចាស់ដដែលវាអត់ស្ូវនេះគឺវាអាចចាប់ជំនួសដីថ្មីដែលយើងដាក់ទឹមហ្នឹងឯងមកមកមកយកដាក់ហ្នឹងអូពេញដាក់នេះទៅហេតុខ្ញុំកាត់ដល់ស្លឹកចាស់ចាស់ទៅហើយហ្មងហ្នឹងដាក់មកមើលធ្វើឲ្យល្អឲ្យស្អាតហ្នឹងមកជ្រើមកហៀនហៀននៅយើងដាក់ជីធម៌បាតសិនហ្នឹងឯងដាក់ហៀងល្មមណាណូថ្នាក់នេះដាក់ជីដីក្ប្លោកហ្នឹងឯងនេះប៉ុណ្្នឹងណាបានទេសាតិចទៀតតិចទៀតហ្នឹងហើយតិចទៀតនេះដាក់មកល្មមមកធ្រាប់បាបអារេណូនេះប៉ុណ្្នឹងបានទេណាហ្នឹងហើយបានហើយបន្តមកយើងដាក់ដូងបន្តមកយើងដាក់ដីដីទលេជាមួយនឹងផែងកាមអូហុយយើងមកចាក់ស្រោមមកនេះមកតិចទៀតណាតិចទៀតតិចទៀតបានហើយយើងដាក់ជីកំប្លោកជីដីកំប្លោកពីលើមួយទៀតរួចជាការស្រោចមកទៅទៀតមកហើយតកត់ទៅនេះអុកវាអរវាណាហើយចាត់អស់ហើយធ្លាយកាពេងលើហើយបានហើយហើយបន្តមកយើងស្រោចទឹករួចជាការស្រោចអូអញ្ចឹងដល់ពេលដែលយើងចង់ដាំដូងបន្ថែមទៀតបន្តពូជអីចឹងយើងធ្វើតែអញ្ចឹងរាប់រយដងទៅបានរាប់រយដើមហ្នឹងហើយអូច្រើនដើមមែនទេសាហ្នឹងហើយបន្តមកយើងស្រោចទឹករាល់ថ្ងៃទៅដល់ពេលយើងទឹមហើយអញ្ចឹងទៅយើងលក់មិនដែរអូនៅពេលដែលយើងទឹមហើយបែបនេះគឺម្ដាមគឺតម្លៃ 20,000 ហើយមួយកន្ទោងហ្នឹង 20,000 ហ្នឹងហើយ 20,000 អូចំដើមមកដល់សាហ្នឹងហើយអាហ្នឹងវារៀងធំធំដាក់ក្នុងកន្ទោងយើងទឹមហើយស្រាប់អស់ហើយតែបើសិនជាយើងចង់បានតម្លៃល្មមល្មមពេលអាយើងយកណាកន្លែងបដោះវាទឹមចាប់ដើមដោះប្រឡូកហើយកន្ទោងមហាត់មហាត់ហ្នឹងអាហ្នឹងតាម 10,000-12,000 ទេ 10,000-12,000 ហ្នឹងហើយបើថាមានអីណាកន្ទោងទឹមអីឲ្យអញ្ចឹងទេណូតែបើចេះមានកន្ទោងមានអីត្រឹមត្រូវគឺ 20,000 តែឃើញជើងកន្ទោងរសាអូប៉ិនមានគេកំងមានគេកំង2500ដើមហើយនៅអត់ទាន់គេផងជើងមែនតើហ្នឹង20,000គុណនឹង2500ដើមសិតទលុយហ្នឹងត្រូវហើយនេះទៅបានជាង1000ដើមហើយណានៅខ្វះជាង1000ដើមទៀតមកគេបើសិនជាយើងគ្មានដីដាំដូងរសាក៏យើងអាចនេះបដោះកូនដូងយកមកទឹមបានកំពស់ពួនហ្នឹងមកយកលក់ឃើញទេមួយកន្ទោងបាន20,000មួយកន្ទោង20,000ណាហើយអានេះផ្លែនេះរ៉េណូផ្លិចហ្នឹងហ្នឹងហាត់ទ្រាប់ព្រៃឥឡូវចេញផ្លែហើយកាលមកពីមុនដើមទូចទូចហ្នឹងទៅសាហ្នឹងហើយឥឡូវចេញផ្លែហ្នឹងហើយនេះឃើញផ្លែស្អាតហើយរ៉េណូនេះឃើញទ្រាប់ហ្នឹងឃើញអ្នកនិពន្ធក៏ធ្លាប់និពន្ធមកចម្រៀងហ៎ហាពណ៌ស្រីអាលោងដូចទ្រាប់ហ៎អាលោងមែនតើឃើញអត់តលៀងទឹកលៀងឯងអាលោងនេះស្អាតជូតអាលោងមែនអត់ញ៉ាំបានដែរបានតែរ៉េណូអាចខំអត់បានយើងច្បាច់គ្រាប់មួយនេះបែបបានដែរណាបាទបាទរ៉េណូអាតើពណ៌រ៉េណូអាលោកណាស្មាតដាក់ចូលមាត់ហ្នឹងនេះច្បាស់ចេះរ៉េណូកំខាំមកព្រោះអីទ្រលាប់ព្រៃហ្នឹងនេះពេលដែលយើងខំជួជាប់ទ្រលាប់វាហ្នឹងវាធ្វើយើងលំអកអញ្ចឹងយើងត្រូវយកដៃហែកហ្នឹងទៅអូរ៉េណូពណ៌ស្អាតណាស់នេះក្រែមនេះណាក៏ហោមល្អហ្មងតែរ៉េណូកុំខំគ្រាប់វាយើងអាចជក់យកសាច់វាទឹកផ្អែមផ្អែមនេះបានហើយហឹមទៅវាបានផ្អែមហ្នឹងតែឆ្ងាញ់
កាប៉ិននោះជិះវាសម្រាប់តែផ្លែសម្ដប់ធម្មតាដែរហ្នឹងប៉ុន្តែគ្រាន់តែវាផ្លែរៀងតូចតូចតែយើងញ៉ាំយើងញ៉ាំគ្រាប់វានឹងសបកវាបានទេដូចស្អីវាជួវាធ្វើយើងល្មមកឆ្ងាញ់សំខាន់ណាស់ទេនោះរៀងផ្អែមអីរៀងចត់តិចតិចត្រូវហើយអាហ្នឹងរសជាតិវាតែប៉ុណ្ណឹងឯងប៉ុន្តែចាំអត់ទេនោះញ៉ាយើងជក់ជក់គ្រាប់វាបានហើយហើយបើយើងចង់ញ៉ាំយើងហែកសបកកុំខំឬក៏នៅពេលយើងបៀវគ្រាប់កុំខំគ្រាប់វាអាជាតិជួវានឹងវាធ្វើឲ្យយើងល្មមកមួយខែក៏អត់បានបាត់ផងញ៉ាជួគៀងជាតិសបកវាយើងនេះដែរតាពេលយើងស្អិតស្អិតមាត់ដែរតាពេលយើងឃ្លានយើងស្អិតទឹកដល់ពេលយើងបានហែកវាញ៉ាំទៅគ្រាប់បៀបនេះវាអាចជួយកាត់បន្ថយយើងស្អិតទឹកហើយនឹងឃ្លានដែរអូជួយកាត់បន្ថយស្អិតទឹកឲ្យឃ្លានដែរណោះរសាណោះមើលដងអានោះអត់តន់យកតែទឹមអញ្ចឹងរសាយើងខ្វះកម្លាំងយើងខ្វះកម្លាំងដល់ពេលទៅមានតែប្រមាណអ្នកហ្នឹងឲ្យធ្វើមិនទាន់ទេណោះចាំបានណោះឯមកជួយហ្មងតាមានអីចាំខ្ញុំជួយអូមិនដែរតាពីដើមមកខ្ញុំអរិយៈហ្នឹងមកចេះអីខ្លះហើយអូចេះច្រើនដល់សាចេះតាំងពីវិធីចិញ្ចឹមសត្វផលិតចំណីសត្វក៏ដូចជាការដាំដំណាំផលិតជីនេះសម្បីលម៉ៅនេះយើងធ្លាប់ឃើញស្រុកគេមានឥឡូវក៏ចេះយកមកដាំនៅប្រទេសកម្ពុជាយើងបានដែរដាំបានល្អទៀតអូហ្នឹងហើយហើយចេះអីទៀតអូនៅច្រើនមុខទៀតហ៎ដូចជាកាលពីមុនយើងធ្លាប់តែលក់អីគេលក់ផ្លែលក់អីយកជាចំណូលសម្រាប់ពូសាហ្នឹងហើយតែឥឡូវចេះលក់ទាំងកូនដំណាំក៏ដូចជាលក់ទាំងដើមទៀតហ៎ហើយយើងដកបដោឲ្យធំធំមកគេអាចខ្លះគេមានដីធំធំទៅគេចង់បានដំណាំដើមឈើណាធំធំស្រាប់ស្រាប់អាចទៅយើងមកទីដើមវិញបាននៅជូកហ្នឹងតែដល់សាបែបនឹងព្រៀននឹងផ្អែមហ្មងត្រូវហើយនៅយើងដឹងថាណែណួយដើមមកខ្ញុំអារយៈហ្នឹងគឺរេណួយហត់ដោយសារអីខ្ញុំចង់គិតនាំរេណួយឲ្យមកកន្លែងក្តៅធ្វើការងារធ្ងន់ធ្ងន់មែនទេតែប៉ិតដោយរសារនិយាយក៏មួយយ៉ាងដែរទោះបីជាខ្ញុំហត់ក្តៅបន្តិចមែនប៉ុន្តែខ្ញុំបានស្គាល់ពីថារសជាតិជីវិតហើយតាក់ទងជាមួយនឹងការហត់ក្តៅហ្នឹងតែខ្ញុំបានបបិសោតច្រើនទៀតតាក់ទងជាមួយនឹងការដាំដុះការចិញ្ចឹមសត្វស្គាល់តំបន់ថ្មីថ្មីនៅតាមដងភ្នំនៅតាមមាត់សមុទ្រនឹងពីជីវភាពប្រជាជនយើងរស់នៅតាមតំបន់នីមួយៗតើគាត់ប្រកបមុខរបរអ្វីខ្លះដើម្បីចិញ្ចឹមជីវិតរបស់គាត់មែនទេខ្ញុំតែគិតណាខ្លៃរណយដើមរបស់ខ្ញុំយូរទៅតូនក្នុងចិត្តអត់ហ៊ាននិយាយប្រាប់ខ្ញុំហត់នឿយក្តៅពួកអីពេលជួបខ្ញុំនឹកដែរណយគេថាក្តៅហត់រហូតទោះបីខ្ញុំក្តៅខ្ញុំហត់តែខ្ញុំបានចំណេះដឹងថ្មីថ្មីដើម្បីយកចំណេះដឹងអស់ហ្នឹងតែអភិវឌ្ឍនៅលើដីចការរបស់ខ្ញុំក៏ដូចជាការចិញ្ចឹមសត្វធ្វើយ៉ាងណាចិញ្ចឹមឲ្យសត្វយើងទទួលបានផលចំណេញច្រើនកើនច្រើនអញ្ចឹងណាហ្នឹងហើយតែបើខ្ញុំអត់ស្គាល់ភាសាវិញថាយាយ៉ាងម៉េចទេហប់អានពួកម៉ាក់ខ້ອຍយើងអាចដើរលេងអត់ទៅស្ដាប់ម៉ាក់ប៉ាហ្នឹងអស់ទៅលុយអត់មានខ្ញុំដើរភាសានិយាយទៅអីខ្ញុំដើរមួយភាសាខ្ញុំកើនចំណេះហើយខ្ញុំយកចំណេះអស់ហ្នឹងទៅបង្កើតលុយទៀតហ្នឹងហើយមកឥឡូវមកនិយាយត្រូវអូ